រឿងខ្លីអប់រំមីមួយចានក្មេងប្រុសម្នាក់ឆ្លោះគ្នាជាមួយម្ដាយដោយសារតែរឿងបន្តិចបន្តួចតែដោយចិត្តក្តៅរបស់ខ្លួនមួយឆាវធ្វើឲ្យក្មេងប្រុសរត់ចេញផ្ទះចោលម្ដាយដោយមិនលាសុំបីមួយម៉ាត់ដោយប្រញាប់ពេកនឹងចង់មិនឈឺម្ដាយផងនោះគាត់ក៏ចេញពីផ្ទះដោយមិនយកលុយតាមខ្លួនសុំបីមួយរៀលយប់ហើយឃ្លានក៏ឃ្លានអាហារមិនទាន់ធ្លាក់ដល់ពោះបន្តិចសោះធ្វើដំណើររហូតមកដល់ហាងមានមួយកន្លែងដោយការស្រែកឃ្លានជាខ្លាំងគាត់ក៏ដើរចូលទៅហើយមើលអាហារលើខ្សែភ្នែកស្រែកឃ្លានបំផុតម្ចាស់ហាងមីឃើញក្មេងប្រុសដូច្នោះទើបកើតចិត្តមេត្តាចំពោះក្មេងប្រុសម្នាក់នោះជាអណែកម្ចាស់ហាងមីបានហៅក្មេងម្នាក់នោះចូលមកហើយរៀបចំធ្វើមីឲ្យក្មេងប្រុសនោះញ៉ាំមួយចានដោយមិនយកប្រាក់ឡើយក្មេងប្រុសពោលពាក្យអរគុណខណៈកំពុងញ៉ាំមីដោយប្រញាប់ប្រញាល់សុខសប្បាយគាត់ក៏យំខ្លាំងខ្លាំងចេញមកទើបម្ចាស់ហាងមីសួរដោយសេចក្តីងឿងឆ្ងល់ថាឯងកើតអីយំធ្វើអីក្មេងប្រុសពោលមិនដាល់យំមិនដាល់ថាគិតមិនដល់សោះថានៅក្នុងលោកនេះនៅមានមនុស្សដែលចិត្តល្អដូចពូទៀតនៅប្រុសមីខ្ញុំញ៉ាំដោយមិនគិតលុយបន្ទាប់មកក្មេងប្រុសនោះក៏និយាយឲ្យម្ចាស់ហាងស្តាប់ថាគេឆ្លោះគ្នាជាមួយម្ដាយទើបរត់ចេញពីផ្ទះពេលម្ចាស់ហាងស្ដាប់ក្មេងប្រុសនិយាយចប់គាត់ក៏សើចខ្លាំងៗរហូតរឹងពោះក្មេងប្រុសសង្ស័យថានេះជារឿងគួរអស់សំណើចឬទើបម្ចាស់ហាងពោលទៅកាន់ក្មេងប្រុសថាខ្ញុំទើបទៅស្គាល់ឯងមិញមិញនេះសោះហើយគ្រាន់តែប៉ាវមីឯងមួយចានប៉ុណ្្នឹងឯងឯងរំភើបចិត្តដល់ម្លឹងឬឯងម្ដាយឯងគាត់ឆុងមីឲ្យឯងញ៉ាំរាល់ថ្ងៃមិនអស់តែឯងបែរជាមិនពេញចិត្តចំពោះរឿងមិនពេញមិនទូទៅវិញតែនេះមិនគួរឲ្យអស់សំណើទេពាក្យសម្ដីរបស់បរិមចាស់ហាងធ្វើឲ្យក្មេងប្រុសភ្ញាក់ដូចនោះទើបក៏សម្រេចចិត្តធ្វើដំណើរត្រឡប់ទៅផ្ទះវិញតាំងចិត្តថានឹងទៅសុំទោសម្ដាយពេលគាត់ដើរទៅដល់ផ្ទះម្ដាយគាត់ប្រញាប់ប្រញាល់ចេញមកទទួលកូនហើយឲ្យកូនយ៉ាងណែនគាត់មិនស្ដីបន្ទោសកូនទេហើយប្រយុទ្ធដំបូងដែលគាត់និយាយទៅកាន់កូនគឺហើយអត់កូនចាំម៉ែទៅធ្វើមីឲ្យកូនញ៉ាំក្នុងជីវិតពិតមានមនុស្សច្រើនណាស់ដែលធ្វើល្អចំពោះយើងតែដោយសារពួកគេជាមនុស្សនៅក្នុងគ្រួសារជាមិត្តភក្តិជិតស្និទ្ធឬកូនចៅនៅកន្លែងធ្វើការធ្វើឲ្យយើងមើលមិនឃើញពីសារៈសំខាន់របស់ពួកគេហើយមើលវាជារឿងធម្មតាតែបើជាទៅសរសើរនឹងផ្ដោតសារៈសំខាន់ចំពោះមនុស្សដែលធ្វើល្អចំពោះយើងត្រឹមតែប៉ុន្មានដងដែលភ្លេចគិតដល់មនុស្សដែលនៅក្បែរខ្លួនយើងមករហូត។